នឹងឯងសួស្តីបងប្អូនទាំងអស់គ្នាបាទនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការទស្សន៍ទាយពាក្យនៅក្នុង Exchange Binance ដើម្បីទទួលបាននៅ voucher អ្នកនរគ្នាប្រហែលជាបានដឹងហើយព្រោះខ្ញុំឃើញគ្នាយើងច្រើនគាត់តែងតែសួរខ្ញុំណាដោយសារតែខ្ញុំផុសនៅក្នុង Channel Telegram ខ្ញុំតែងតែនិយាយថាអ្នកនរគ្នាអាសាចូលទៅមើល voucher ផងគេលោថាបានលុយចាយខ្លះអីចឹងណានេះគឺជាការរកលុយ free នៅក្នុង Binance បើសិនជាអ្នកនរគ្នាអាចធ្វើបានខ្ញុំគិតថាវាអត់វាក់ទេគ្រាន់តែទស្សន៍ទាយពាក្យខ្ញុំនឹងធ្វើការបង្ហាញពីវិធីក្នុងការទស្សន៍ទាយថាតើអ្នកនរគ្នាត្រូវធ្វើការទស្សន៍ទាយដល់របៀបណាសម្រាប់អ្នកដែលមិនទាន់មាន Exchange Binance ទេអ្នកនរគ្នាអាចធ្វើការបង្កើតទុកម្នាក់មួយទៅសម្រាប់អ្នកដែលធ្វើការបង្កើតតាមរយៈ link របស់ខ្ញុំអ្នកនរគ្នានឹងទទួលបានការ save ត្រឡប់មកវិញរហូតដល់20%មិនថាទិញលក់នៅក្នុង spot ឬក៏ធ្វើការទិញលក់នៅក្នុង future ឡើយអ្នកនរគ្នានឹងទទួលបានរហូតដល់20%តែម្ដងអញ្ចឹងសម្រាប់ link ដើម្បីឲ្យអ្នកនរគ្នាធ្វើការ create នៅ exchange នេះខ្ញុំបានដាក់នៅខាងក្រោមនៃវីដេអូនេះហើយសម្រាប់អ្នកដែលមិនទាន់ចេះធ្វើការបង្កើតសោះខ្ញុំក៏បានធ្វើការដាក់វីដេអូនៅខាងក្រោមនៃវីដេអូនេះដូចគ្នាផងដែរ OK អញ្ចឹងអ្នកនរគ្នាសូមបង្ហាញទីសិនហ្នឹងហើយនេះគឺជា channel Telegram របស់ខ្ញុំខ្ញុំតែងតែធ្វើការបញ្ជាក់ពាក់ព័ន្ធទៅលើការចូលទៅមើល voucher ណាបាទក្រែងលោទទួលបានលុយខ្ញុំទទួលបានដូចជា2 3ដងដែរដោយសារតែខ្ញុំមានច្រើន account អញ្ចឹងណាអញ្ចឹងមិនមែនថាយើងទទួលបានសុទ្ធតែច្រើនទេណាព្រោះ account ខ្លះទទួលបានដោយការធ្វើការ trade ឬក៏ទិញលក់នៅក្នុង spot account ខ្លះទទួលបានបាទការ trade ឬក៏លក់នៅក្នុង future អញ្ចឹងទៅប៉ុន្តែវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការរក free តែម្ដងណារក free ដោយសារតែគ្នាយើងបាន chat សួរខ្ញុំច្រើនតោះឥឡូវខ្ញុំនឹងធ្វើការបង្ហាញតែម្ដងអ្នកនរគ្នាអាចចូលទៅខាងក្រោមនៃវីដេអូរបស់ខ្ញុំហើយអ្នកនរគ្នាអាចចុចទៅលើ link ដើម្បីចូលរួមជាមួយនឹងការទស្សន៍ទាយពាក្យនេះហ្នឹងហើយអញ្ចឹងដល់ពេលដែលអ្នកនរគ្នាចុចទៅលើបាទ link ខាងក្រោមនៃវីដេអូរបស់ខ្ញុំហើយអ្នកនរគ្នានឹងចូលមកកាន់ទម្រង់នេះហើយណាអាចឃើញខុសគ្នាបន្តិចអ្នកនរគ្នាបើសិនជាចូលមកអាចឃើញផ្ទាំងមួយអ្នកនរគ្នាអាចធ្វើការខ្វែងឬក៏ចុច OK ទៅនឹងចូលមកកាន់ទម្រង់នេះហើយអញ្ចឹងកន្លែងនេះខ្ញុំបានធ្វើការទស្សន៍ទាយត្រូវម្ដងហើយណាកន្លែងនេះគឺពាក់ព័ន្ធទៅលើការទស្សន៍ទាយពាក្យអញ្ចឹងអ្នកនរគ្នាដល់ពេលដែលចូលមកកាន់ទម្រង់នេះអ្នកនរគ្នាត្រូវធ្វើការ screenshot វាមួយសិនដើម្បីចូលទៅកាន់ AI ឲ្យ AI ជួយទស្សន៍ទាយឲ្យយើងណាអ្នកនរគ្នាត្រូវដឹងថាបើសិនជាឲ្យយើងទស្សន៍ទាយហ្មងយើងមិនអាចទស្សន៍ទាយចេញទេបាទពាក្យទាំងអស់នេះព្រោះវាមាន4ពាក្យតិចទៀតទៅមាន6ពាក្យ8ពាក្យឡើងទៅតាមហ្នឹងណាកន្លែងនេះខ្ញុំសូមធ្វើការ screenshot មួយ OK អញ្ចឹងនៅពេលដែលយើងធ្វើការ screenshot រួចរាល់ហើយអ្នកនរគ្នាអាចចូលមកកាន់ AI បាទនេះចូលមកកាន់ Gemini អ្នកនរគ្នាអាចធ្វើការដំឡើងមកណា Gemini គឺមានទាំងនៅក្នុងទូរស័ព្ទដៃ Android មានទាំងនៅក្នុង iOS អញ្ចឹងខ្ញុំចុចទៅលើនឹងមកអឺបន្ទាប់មកអ្នកនរគ្នាអាចចុចបាទនេះកន្លែងនេះមកណាបាទចុចកន្លែងសញ្ញាបូកបូកបន្ទាប់មកយើងយក photo ណាចុច photo បន្ទាប់មកអ្នកនរគ្នាអាចចុចកន្លែងនេះមកចុចទៅលើរូបយើងដែលយើង screenshot ដែលយើងចុចគ្រីសមកបន្ទាប់មកអ្នកនរគ្នាអាចសរសេរណាយើងដាក់ថា Gemini OK អឺជួយបាទបាទខ្ញុំដាក់ជួយទាយពាក្យនេះឲ្យបាទខ្ញុំផងអញ្ចឹង បន្ទាប់ពីយើងដាក់មកអ្នកនរគ្នាអាចចុចកន្លែងសញ្ញាព្រួយនេះណាអញ្ចឹងកន្លែងនេះអ្នកនរគ្នាណាយើងអាចមើលមកពាក្យដែលបាទទំនងបំផុតគឺគេបានបញ្ជាក់អី OK អញ្ចឹងយុទ្ធសាស្ត្រដែលយើងត្រូវធ្វើការលេងនេះគឺគេដាក់ថាបាទឲ្យយើងធ្វើការបំពេញ USDT សិនណាសាកល្បង USDT អញ្ចឹងយើងចេញពីកន្លែងហ្នឹងយើងចូលមកយើងដាក់មក USDT បាទនៅពេលដែលយើងវាយពាក្យ USDT យើងអាចចុចកន្លែងនេះមក OK ចុចកន្លែង enter នេះណាបាទចុច enter ហ្នឹងមក OK អញ្ចឹងកន្លែងនេះអត់ត្រូវទេណាអត់ត្រូវទេអញ្ចឹងយើងអាចធ្វើការ screenshot កន្លែងហ្នឹងម្ដងទៀត OK កន្លែងនេះតមួយក៏អត់ត្រូវដែរអញ្ចឹងយើងអឺធ្វើការចុចមួយទៀតបាទចុចកន្លែងហ្នឹងមកហើយយើងដាក់បាទ photo ហើយយើង tick កន្លែងហ្នឹងមកហើយយើងចុចបាទហើយយើងដាក់មកយើងដាក់ថាមិនត្រឹមត្រូវទេ OK អញ្ចឹងបន្ទាប់មកយើងចុចកន្លែងសញ្ញាព្រួញបាទនៅពេលដែលយើងចុចទៅលើសញ្ញាព្រួញអ្នកទាំងអស់គ្នាអាចរងចាំតិចណាបាទអញ្ចឹងកន្លែងនេះគឺគេបានបញ្ជាក់ទៀតហើយបាទនេះយើងអាចសាកល្បងបាទយើងធ្វើការវាយពាក្យនេះមកណាបាទយើងធ្វើការបំពេញមក OK អញ្ចឹងបន្ទាប់ពីយើងបំពេញហើយអ្នកទាំងអស់គ្នាអាចចុចទៅលើ enter OK អញ្ចឹងត្រូវតែមួយទេណាយើងនៅតែ4ពាក្យទេទេបើសិនជា4ដងទេអត់ត្រូវគឺចប់ហើយណាថ្ងៃហ្នឹងមានន័យថាយើងធ្វើអត់ត្រូវទេអញ្ចឹងខ្ញុំ screenshot ទៀតបាទ screenshot ហើយខ្ញុំចេញមកខ្ញុំនឹងធ្វើការ paste ទៅទៀត OK OK អញ្ចឹងយើងចុចទៅមុខទៀតមកអ្នកនរគ្នាអាចធ្វើការរងចាំណា បាទឥឡូវនេះអ្នកនរគ្នាបាទយើងធ្វើការវាយពាក្យនេះវិញណាគេឲ្យវាយពាក្យនេះអញ្ចឹងយើងធ្វើការបំពេញមក បាទ OK អញ្ចឹងយើងចុច enter មក OK អញ្ចឹងអ្នកនរគ្នានៅតែមួយទៀតទេណាអានេះត្រឹមត្រូវចំនួន3ពាក្យឯនៅអក្សរ A OK អញ្ចឹងខ្ញុំ screenshot ទៀតបាទ screenshot ទៀតមកយើងចេញពីកន្លែងហ្នឹងយើងចូលមកនេះមកបាទយើងចុចទៅលើបាទ photo OK យើងធ្វើការ tick កន្លែងហ្នឹងបាទយើងទៅមុខទៀតបាទយើងនៅតែសរសេរបាទមិនត្រឹមត្រូវទេដដែលណា OK បន្ទាប់មកយើងចុចបាទទៅមុខមកបាទនៅតែមួយពាក្យហ្នឹងទៀតទេគឺត្រូវទាំងអស់គ្នាខ្ញុំសង្ឃឹមថាពាក្យនេះគឺយើងនឹងទទួលបាននៅក្នុងថ្ងៃនេះណា OK អញ្ចឹងបាទយើងអាចមើលមក OK អញ្ចឹងទាំងអស់គ្នាណាយើងអាចចុចទៅលើពាក្យថា send ណាយើងអាចវាយពាក្យថា send OK អញ្ចឹងយើងបំពេញមកបាទយើងដាក់មកបាទ send OK យើងបំពេញប៉ុណ្ណឹងមកហើយយើងចុចទៅលើ enter មក OK អ្នកនរគ្នានេះគឺត្រឹមត្រូវតែម្ដងហើយណាគឺត្រឹមត្រូវហើយអញ្ចឹងខ្ញុំទូទីនេះគឺឈ្នះបាន2ដងហើយអ្នកនរគ្នាណាបាទទូទីឈ្នះ2ដងហើយអញ្ចឹងអ្នកនរគ្នាអាចធ្វើទៅតាមនឹងមកណាអ្នកនរគ្នាអាចចុចទៅលើខ្វែងក៏បានដែរ OK អញ្ចឹងអ្នកនរគ្នាសម្រាប់វីដេអូនេះខ្ញុំអត់មានអីច្រើនទេបើសិនជាដូចខ្ញុំនិយាយចឹងអ្នកនរគ្នាអាចចូលទៅធ្វើការបង្កើតតាមរយៈ link របស់ខ្ញុំដែលមាននៅខាងក្រោមនៃវីដេអូនេះហើយសម្រាប់ Word ដែលយើងទូទាយត្រូវនេះមិនមែនយើងចូលទៅ check នៅក្នុង reward hub បានភ្លាមៗទេណាអឺអ្នកនរគ្នាខ្ញុំសូមធ្វើការ back ថយក្រោយខ្ញុំសូមបង្ហាញតិចយើងអាសាចុចបាទទៅលើនេះមកបាទហើយបន្ទាប់មកយើងចុចទៅលើបាទអឺបាទ more service OK បន្ទាប់មកយើងគ្រាន់តែ search ខាងលើនេះបាទយើង search ពាក្យថាបាទ reward hub ណានេះយើងចុចទៅលើ reward hub ហ្នឹងមកទាំងអស់គ្នានឹងឃើញនេះយើងអាចចូលមកកន្លែង voucher ព្រោះកន្លែងនេះ voucher នេះគឺមានបាទ reward hub នេះគឺមានកន្លែងនេះអាចមានការ trade មានអីចឹងទៅអឺបើសិនជាយើងចូលមក check reward hub ដែលយើងអាចទទួលបានឬក៏អត់យើងចុច my reward hub ហ្នឹងមកបាទហើយយើងចុចទៅលើ pass មកយើងចុចទៅលើ pass ណា OK អញ្ចឹងអ្នកនរគ្នាដល់ពេលដែលចូលមកបើសិនជាឃើញយើងនឹងឃើញពាក្យថា claim ឯណាបាទនេះគឺជា account ទី1ដែលខ្ញុំទទួលបានបាទនិយាយទៅមិនមែនទទួលបានដោយការទុះទាយនេះណាទទួលបានតាមវិធីផ្សេងបាទនេះគឺ voucher នេះដូចជាបាន2000បាទ BMT ដូចជាខ្ទង់ប្រហែលនេះបាទឥឡូវតម្លៃវាដឹងប្រហែលតែខ្ទង់70ទៅ80ដុល្លារឬក៏90ដុល្លារដែរណា OK តោះខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងយល់ហើយបាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ។